បុណ្យមីគួរឲ្យជ្រះថ្លា ថ្ងៃព្រះសាសនាសម្មាសម្ពុទ្ធ ប្រសូតចាកសត្វបរិសុទ្ធ វិសេសបំផុតនៅក្នុងលោកា វិសាបុណ្យមីថ្ងៃទ្រង់ត្រាស់ដឹង ដែលទ្រង់រំគំបាចាយាកាបាចូលសាមីប្រតិប្រស្នា ត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោក។ វិសាប៉ុណ្ណមីថ្ងៃទ្រង់និព្វាន សត្វសែនកោតលៀនមកច្រើនកកក្រាស់ក្រែត្រៀបត្រាបតទឹកជោក នាំគ្នាសោយសស្រេចព្រះសាស្តា។ វិសាប៉ុណ្ណមីថ្ងៃព្រះទ្រង់ត្រាំងបញ្ជាយ៉ាងច្បាស់ បច្ចមវាចាថា កុំប្រមាទរឿងររូបា ចម្រើនបញ្ញាតាមព្រះមុនី។ វិសាប៉ុណ្ណមីមានន័យខ្លាំងណាស់ បរិស័ទក្មេងចាគួរខំសំភីសូត្ររូតស្រស្រួស្រាប់ព្រះធម្មី ក្រុមពួកសង្ឃជីបានពោសំដែង។ វិសាប៉ុណ្ណមីកំចាត់ងងឹតដែលមានក្នុងចិត្តឲ្យភ្លឺចាញ់ចែង លោភៈទោសੰមោហៈស្រែស្រែង ពុនលឺសូសែងប្រតិបញ្ញា។ វិសាប៉ុណ្ណមីស្ថិតក្នុងសិលទានឲ្យបានជាយាន ឆ្លងកាត់សង្សារកាត់អបាយភូមិទុកច្រើនក្រៃណា ចម្រើនមេត្តាដល់សត្វទាំងឡាយ។ វិសាប៉ុណ្ណមីអប់រំវិជាយល់ដឹងគ្រប់គ្នា មានចិត្តនឿយណាយ ប្រាជ្ញាយល់ត្រូវងងឹតចាក់ចៃ ផុតអន្តរាយ ចិត្តចិនស្រស់ថ្លា។ ព្រះអង្គប្រសូតនឹងបានត្រាស់ដឹងនៅពៀនថ្ងៃនឹង គួរពិចារណាសង្ខារទាំងឡាយមិនទៀងឡើយណា គ្រប់រូបអាត្មាក៏ចាំងឈឺស្លាប់ ចូលកុំប្រមាទនៅក្នុងទានសិល ដើម្បីផ្ដាច់ផ្ដិលរុរះប្រញាំ សមាទិនធេដែលទ្រង់បានប្រាំ ឆ្កាកោះកាយកម្មកិលេសតណ្ហា។ គ្រាកាព្រះសម្ពុទ្ធប្រសាផុតដល់ឧត្តម បានត្រាជាបង្ធំ 45 ព្រះវសា បំពេញពុនទាំងកិច្ចមិនដែលដាច់វេលាណា។ សន្មត់ឈ្មោះហៅថាពុនក្រិនចា មាន 5 យ៉ាង ទី 1 គឺពេលប្រាំងដល់ពន្លឹកពន្លឺស្វាង ព្រះអង្គស្រេចទ្រង់យាងចេញបណ្ឌបាតប្រសំសិន ទី 2 រសៀលជ្រេព្រះសូរិយេ ពេលទៀមស្វ័នទេសនាប្រសំសិន មិនកំណត់ថាសិនណា ទី 3 ពេលប្រលំព្រះចំភមត្រៃលោកា ប្រទានធម៌ទេសនាឲ្យអវាទភិក្ខុសង្ឃ ទី 4 ពេលអាត្រៀនព្រះលោកនានទ្រង់ចិនចង់ព្រះតីល្អស្មោះត្រង់ ទ្រង់ដោះស្រាយនៅប្រាស្នាផ្សេងផ្សេងកាត់ឡើងពិតនៅក្នុងចិត្តនៃទេវតា ងើយឆ្ងល់ថតត្រង់ណា ព្រះសាសនាទ្រង់អាកាន់ ទី 5 ពេលទៀមភ្លឺប្រមាណមើលនិស័យសិន នៅក្នុងសង្សារវដ្តឲ្យប្រកបគួសន្តោសត្វណាមានសំណាង ព្រះអង្គយាងចេញទៅប្រងប្រទានធម៌ទាបគួងឲ្យទៅតាមឧបនិស្ស័យ ធម៌នេះឈ្មោះហៅថាពុទ្ធកិច្ចាប្រសាក្រៃ វិញជាទីវាថ្លៃនៃព្រះពុទ្ធពីបុរាណ បំពេញឥតនឿយណាយរៀងរាល់ថ្ងៃមិនដែលខាន លោកព្រះចូលនឹមពៀនទៅចំខានទាំងអស់ ហើយសាធុជនណាប្រាថ្នានឹងប៉ុនប៉ង ចង់ឃ្លាតពីចំ